បាទសូមគោរពនិងជម្រាបសួរត្រង់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានបបរមាននៅក្នុងបណ្ដាញសង្គម សូមពុកម៉ែបងប្អូនកុំភ្លេចចុច Subscribe ងាកមកតារាកំ្លែងនិគ្រឿនវិញក៏បានសម្ដែងឈុតកំ្លែងមួយក្នុងការផ្សព្វផ្សាយផលិតផលឲ្យស្រីអូនដោយលោកយាយបាទបែកសំទោសដោយលោកយករឿងអំពើល្អតិចតួចថតបង្ហោះដើម្បីទទួលបានការ អ្នកមានខ្លួនដែលធ្វើបន់មិនចាញ់ពីចិត្តធ្វើបន់តិចតួចមកកាមេរ៉ាបង្ហោះថតឲ្យគេសរសើរទទួលបានការឡាយសែនិងខមមនុស្សទស្សនាហើយច្បាស់ជាឆ្អែតម៉ៃមិនខានព្រោះត្រូវនឹងស្ថានភាពមួយចំនួននៃពេលបច្ចុប្បន្នខ្លាំងណាស់ដើម្បីការនេះច្បាស់សូមពុកម៉ែបងប្អូនតាមដានរូបភាពនៅក្នុងអត្ថបទមីនេះទាំងអស់គ្នាបានចឹងសូមបញ្ចប់ព័ត៌មានទៅត្រឹមនេះខ្ញុំសូមអរគុណសូមគោរពលា